និយាយអំពីស្ដៅចាស្ដៅបើនិយាយទៅល្វីងសម្រាប់អ្នកដែលចូលចិត្តល្វីងគឺគាត់ចូលចិត្តពិសាទេប៉ុន្តែនៅពេលដែលដឹងអំពីអត្ថប្រយោជន៍របស់ស្ដៅចំពោះសុខភាពគឺមានច្រើនចំណុចចានៅក្នុងនេះមានរហូតដល់6ចំណុចដែលមានចាឥទ្ធិពលល្អមកលើសុខភាពអញ្ចឹងអ្នកដែលមិនចេះញ៉ាំស្ដៅគួរតែបង្កើតទម្លាប់ចាយើងមិនឧស្សាហ៍ញ៉ាំទេព្រោះស្ដៅក៏មានរដូវផងវាដែរបើទិញខុសរដូវហ្នឹងគឺថ្លៃហើយជួនកាលអត់មានទៀតអញ្ចឹងនៅពេលដែលចាំរដូវស្ដៅហើយចាគួរតែទទួលទានអញ្ចឹងអត្ថប្រយោជន៍ទាំង6នេះចានេះខ្ញុំនឹងជម្រាបជូនម្ដងមួយអញ្ចឹងមនុស្សភាគច្រើនគឺមិនសូវទទួលទាននៅស្ដៅនេះទេព្រោះវាជាប្រភេទអាហារដែលចារសជាតិហ្នឹងវាល្វីងពិបាកហើយចាប៉ុន្តែយ៉ាងណាមិញដោយសារតែល្វីងនេះហើយទៅវាអាចខ្លាយជាអសុទ្ធផងដែរហើយនៅក្នុងនោះគឺអត្ថប្រយោជន៍ទាំង6យ៉ាងសម្រាប់សុខភាពមានដូចជាទី1កំចាត់ជាតិពុលនៅក្នុងឈាមចាការទទួលទានស្ដៅជាប្រចាំអាចជួយសម្អាតជាតិពុលនៅក្នុងឈាមចាហើយរក្សាកម្រិតជាតិស្ករនៅក្នុងឈាមជួយជំរុញឲ្យចលនាឈាមហើយនឹងបង្កើតមុខងារការពារថ្លើមផងដែរហើយអត្ថប្រយោជន៍ទី2នៃស្ដៅគឺជួយរំលាយអាហារការទទួលទានស្ដៅជាអាហារអាចជួយជំរុញឲ្យរាងកាយចាប់ផលិតទឹកប្រមាត់ហើយជួយរំលាយនៅជាតិខ្លាញ់នៅក្នុងរាងកាយជាពិសេសគឺជួយធ្វើឲ្យមុខងារនៃប្រព័ន្ធរំលាយអាហារគឺមានភាពល្អប្រសើរជាងមុនហើយទី3ស្ដៅក៏ជួយកាត់បន្ថយនៅហានិភ័យនៃជំងឺមហារីកការស្រាវជ្រាវមួយចំនួនគឺបង្ហាញឃើញថាស្ដៅគឺមានផ្ទុកនៅសារធាតុប្រឆាំងនឹងអុកស៊ីតកម្មដែលអាចទប់ទល់នឹងរ៉ាឌីកាល់សេរីដែលវិវត្តជាកោសិកាមហារីកដោយគ្មានប៉ះពាល់ចាស់ទៅលើសុខភាពអញ្ចឹងនេះគឺជាចំណុចសំខាន់ទី4ស្ដៅក៏ជួយការពារនៅជំងឺទឹកនោមផ្អែមស្ដៅគឺមានសមត្ថភាពអាចផលិតនៅអង់ស៊ុលីនចាស់ជាង 50% ដែលអាចការពារជំងឺទឹកនោមផ្អែមក៏ដូចជារក្សានៅតុល្យភាពចាស់ចំណង់អាហារចាស់រក្សាតុល្យភាពចំណង់អាហារគឺអាចធ្វើឲ្យយើងមិនសូវឃ្លានដែរទី5ការពារជំងឺបេះដូងការទទួលទានចាស់នេះនិយាយអំពីទឹកវិញម្ដងការទទួលទានទឹកដែលចម្រាញ់ចំចេញអំពីស្ដៅយ៉ាងហោចណាស់គឺមួយពេលនៅក្នុងមួយថ្ងៃគឺអាចជួយពង្រីកសរសៃឈាមជំរុញនៅលំហូរឈាមបានយ៉ាងល្អពិសេសគឺអាចរក្សានៅតុល្យភាពបេះដូងមិនឲ្យកើតមានជំងឺបេះដូងហើយនឹងចំណុចចុងក្រោយចំណុចទី6គឺព្យាបាលបញ្ហាស្បែកក្បាលដែលកើតមានឡើងចាដើម្បីកម្ចាត់នៅស្បែកក្បាលដូចជាអង្គែគឺនេះគឺជាចំណុចដែលអាចព្យាបាលគឺអាចយកស្លឹកស្ដៅចាំមួយក្តាប់យកដាំនៅក្នុងទឹកក្តៅប្រហែលជាយើងដាំទឹកកន្លះលីត្រហើយយើងអាចយកមកលាងជាមួយនឹងស្បែកក្បាលដែលនេះគឺជាវិធីសាស្ត្រគេហៅថាបែបបុរាណប៉ុន្តែអាចសាកល្បងបានអញ្ចឹងនៅក្នុង6ចំណុចនេះនាងខ្ញុំជម្រាបជូនម្ដងទៀតអំពីអត្ថប្រយោជន៍របស់ស្ដៅសម្រាប់សុខភាពទី1គឺកម្ចាត់ជាតិពុលនៅក្នុងឈាមទី2ជួយរំលាយអាហារទី3កាត់បន្ថយហានិភ័យនៃជំងឺមហារីកទី4ការពារជំងឺទឹកនោមផ្អែមទី5ការពារជំងឺបេះដូងហើយនិងទី6អាចព្យាបាលបាននៅស្បែកក្បាលមានបញ្ហាចាអញ្ចឹងនេះ